តាដែលខ្ញុំចង់ទៅរៀននៅក្រៅប្រទេសដោយសារតាធំជាងគេគឺកត្តាការសិក្សាទីមួយទៀតគឺចង់បាននៅបទពិសោធន៍ជីវិតមួយដែលអាចទៅរៀននៅសុខក្រៅហើយកត្តាពិសេសមួយទៀតគឺអភិវឌ្ឍខ្លួនឯងឲ្យកាន់តែល្អប្រសើរហើយចំពោះការសិក្សាក្រៅប្រទេសនេះខ្ញុំយល់ឃើញថាគឺជា challenge មួយដ៏លំបាកសម្រាប់សិស្សនិស្សិតក្នុងការដាក់ខ្លួនឲ្យស្របទៅនឹងអ្វីៗនៅស្រុកគេក៏ដូចជាយ៉ាដូចយើងនៅឆ្ងាយផ្ទះយើងត្រូវញ៉ាំអាហារប្លែកប្លែកជួបមនុស្សជាច្រើនមកពីប្រទេសផ្សេងគ្នាហើយតែជាចុងបញ្ចប់យើងអាចទទួលបានមកវិញនៅបទពិសោធន៍ជាច្រើនក៏ដូចជាចំណេះដឹងផ្សេងផ្សេងដែលយើងអាចយកទៅអនុវត្តនៅពេលអនាគតបានថែមទៀតសូមជម្រាបសួរសួស្តីអ្នកនាងអរគ្នាស្វាគមន៍សាជាថ្មីមកកាន់វីដេអូ interview តែថ្ងៃនេះពួកដែរយើងមានសិទ្ធិមករូបដែលគាត់ត្រៀមខ្លួនទៅសិក្សានៅប្រទេសអូស្ត្រាលីចឹងកុំឲ្យខាតពេលវេលាយូរមកជួបគាត់ទាំងអស់គ្នាជម្រាបសួរអូនចឹងមុននឹងចូលទៅដល់ការចែកមេបបសាតើអូនអាចជួយណែនាំខ្លួនបន្តិចបានមកតើបងជម្រាបសួរអ្នកទាំងអស់គ្នាខ្ញុំឈ្មោះហាប៊ុនណាជានិស្សិតដែលត្រៀមទៅសិក្សានៅសាកលវិទ្យាល័យ RMIT ផ្នែក Architecture នៅប្រទេសអូស្ត្រាលីចុងស្នូទីមួយដែលបងចង់សួរអូនតើហេតុអីមិនអូនជឿទៅសិក្សានៅប្រទេសអូស្ត្រាលីហើយអូនយល់យ៉ាងណាដែរចំពោះការទៅសិក្សានៅក្រៅប្រទេសកត្តាដែលខ្ញុំចង់ទៅរៀននៅក្រៅប្រទេសដោយសារតែធំជាងគេគឺកត្តាការសិក្សាទីមួយទៀតគឺចង់បាននៅបទពិសោធន៍ជីវិតមួយដែលអាចទៅរៀននៅសុខក្រៅហើយកត្តាពិសេសមួយទៀតគឺអភិវឌ្ឍខ្លួនឯងឲ្យកាន់តែល្អប្រសើរហើយចំពោះការសិក្សាក្រៅប្រទេសនេះខ្ញុំយល់ឃើញថាគឺជា challenge មួយដ៏លំបាកសម្រាប់សិស្សនិស្សិតក្នុងការដាក់ខ្លួនឲ្យស្របទៅនឹងអ្វីៗនៅស្រុកគេក៏ដូចជាយ៉ាដូចយើងនៅឆ្ងាយផ្ទះយើងត្រូវញ៉ាំអាហារប្លែកប្លែកជួបមនុស្សជាច្រើនមកពីប្រទេសផ្សេងគ្នាហើយតែជាចុងបញ្ចប់យើងអាចទទួលបានមកវិញនៅបទពិសោធន៍ជាច្រើនក៏ដូចជាចំណេះដឹងផ្សេងផ្សេងដែលយើងអាចយកទៅអនុវត្តនៅពេលអនាគតបានថែមទៀតអូខេអរគុណតាហេតុអីបានជាអូនជួយដល់ប្រទេសអូស្ត្រាលីសម្រាប់បន្តការសិក្សាតាអូនយល់យ៉ាងណាដែរចំពោះការសិក្សានៅប្រទេសបានតែខ្ញុំជ្រើសរើសយកប្រទេសអូស្ត្រាលីជាប្រទេសដែលខ្ញុំត្រូវសិក្សាដោយសារតែប្រទេសអូស្ត្រាលីគឺមាន education system មួយដែលល្អតែមានការទទួលស្គាល់ជាមួយពិភពលោកហើយណាមួយប្រទេសនេះផ្ដល់នៅ support ជាច្រើនដល់សិស្សានុសិស្សជាពិសេសសិស្សមកពីសិស្សអន្តរជាតិជាពិសេសហើយចំពោះ learning environment learning resource នៅទីនោះគឺមានអត់ដែលកំណត់ដែលសម្រាប់ផ្ដល់ឲ្យសិស្សហើយមួយទៀតគឺ cultural diversity ដែលយើងអាចជួបនៅមនុស្សជាច្រើនមកពី culture ផ្សេងគ្នាប្រទេសផ្សេងគ្នាអាចធ្វើឲ្យយើងបានស្គាល់គេផងហើយស្គាល់ពី culture គេកាន់តែងាយស្រួលយ៉ាតែតើអ្វីខ្លះដែលធ្វើឲ្យអូនជឿទៅ on my tea ហើយអូនគិតយ៉ាងណាដែរចំពោះសកលវិទ្យាល័យនោះកត្តាដែលខ្ញុំជ្រើសរើស RMIT ដោយសារតែសាលានឹងគឺជាសាលា top university មួយនៅអូស្ត្រាលីខាងផ្នែក art architecture ក៏ដូចជា engineering ដែលត្រូវជាមួយ major ដែលខ្ញុំចង់រៀនហ្នឹងហើយសាលា RMIT ហ្នឹងមាន culture ជាច្រើនសិស្សមកជាច្រើនពីក្រៅប្រទេសហើយតាមពិសេសដែលខ្ញុំរៀនហ្នឹងដោយសារតែវាមាននៅ learning environment ល្អសម្រាប់
major ខ្ញុំហើយលក្ខណៈពិសេសរបស់សកលហ្នឹងគឺវាមាន education system ល្អពួកអី yeah យើងដឹងហើយវាជា top university ហើយលក្ខណៈពិសេសមួយទៀតដែលខ្ញុំជ្រើសរើសយកហ្នឹងដោយសារតែមាន program មួយដ៏ពិសេសអាចយើងអាចចូលទៅ skip foundation year first year entry យកមកដោយយើងគ្រាន់តែ submit folio រជាការងារដែលយើងធ្លាប់មានពីមុនអីហ្នឹងហើយគេទៅគេនឹងមើលពីសមត្ថភាពយើងហើយគេនឹងគិតថាអាចទៅបានអត់ចុះចំពោះអារម្មណ៍វិញតើអូនមានអារម្មណ៍ណាដែរនៅពេលដែលលោកធានមិនជប់តន្ត្រីដែលសិក្សានៅទីនេះសម្ដែងចំពោះអារម្មណ៍ខ្ញុំពេលដឹងថាបានជាប់ព្រមគឺសុវ័យចិត្តពួកអីព្រមបានជាប់ត្រូវចំណាយពេលរៀងយូរគាត់បានដែរជំនាញ Bachelor of Architecture ហេតុអីមិនអូនជឿដឹងជំនាញទៅសិក្សានៅទីអូស្ត្រាលីមុខជំនាញនោះគឺជាមុខជំនាញមួយដែលខ្ញុំចូលចិត្តតាំងយូរយូរទៅខ្ញុំចូលចិត្តខាង design creativity ហើយណាមួយផ្នែក architecture ហ្នឹងក៏ខ្ញុំធ្លាប់យកដឹងវាច្រើនពួកខ្ញុំធ្លាប់រៀនបានខ្លះហើយយ៉ាងខ្ញុំគិតថាវានឹង fit មួយខ្ញុំទៅរៀននៅនោះហើយដូចខ្ញុំបាននិយាយមុនហ្នឹងពួកប្រទេសអូស្ត្រាលីសម្រាប់ផ្នែកហ្នឹងគឺល្អតើអូនអាចប្រាប់បន្តិចបានថា process នៅពេលដែលអូនដាក់ពាក្យហ្នឹងយ៉ាងម៉េចខ្លះចំពោះ process នៃការដាក់វិញដំបូងឡើយគឺខ្ញុំចាប់ផ្ដើមពី consultation ជាមួយបងក្រុមការងារពី Do ហើយបន្ទាប់តបមកតបពីបាន recommendation ដូច university គាត់ recommend ឲ្យពីការសម្រាប់ខ្ញុំ3សាលាខ្ញុំអត់តន់ច្បាស់ថាមួយណាសិនមួយណាឯប៉ុន្តែខ្ញុំដាក់ទៅសិនបន្ទាប់មកក្នុងពេលហ្នឹងខ្ញុំអង្គុយ research រកសាលាដែលខ្ញុំចង់រៀននឹងទៅក៏ខ្ញុំក៏ឃើញ RMIT ហើយបន្ទាប់ពីបានហើយក្នុងពេលហ្នឹងគាត់ក៏សុំឯកសារផ្ទាល់ខ្លួនរបស់ខ្ញុំពាក់ព័ន្ធនឹងការសិក្សាដូចជាគូសាអីចឹងដើម្បីយកទៅ apply application ទៅសាលាឬជាចាប់ដើម visa បណ្ដាបណ្ដាដែរបន្ទាប់ពីបាន offer letter ហើយគាត់បញ្ជូនទៅទូតដើម្បីចាំយក COE ពីទូតហើយដល់បន្ទាប់មកយើងផ្ដិតមេដៃហើយប្រសិទ្ធភាពជា step ចុងក្រោយមុននឹងបាន visa ជួបកំឡុងពេលដែលដាក់ពាក្យសិក្សានឹងតើអូនជួបផលបែបអ្វីខ្លះហើយអូនមានពាក្យកន្លឹះអីបើសម្រាប់ផ្ដល់ទៅដល់សិស្សនិស្សិតដែលគាត់ចង់ទៅសិក្សានៅក្រៅប្រទេសអីចំពោះការលំបាកវិញក្នុង process application ហ្នឹងមានការលំបាកតិចតួចដែរដោយសារតើ MIT ពេលដែលត្រូវការឆ្លើយតបពីគាត់ឆ្លើយតបមកវិញគឺមានការជួតិចតួចតែអត់បញ្ហាទេសម្រាប់ខ្ញុំទៅពេលដែលខ្ញុំ apply for your ដើម្បីចូល first year entry ហ្នឹងលើកដំបូងខ្ញុំអត់ទូបានជោគជ័យទេចឹងទៅខ្ញុំក៏ដាក់ម្ដងទៀតដល់លើកទី2ក៏នៅតែអត់ជោគជ័យដែរចឹងទៅចំណាយពេលយូរមែនទែនហើយបន្តមកបានខ្ញុំចាប់ផ្ដើមយល់ពី regulation របស់គេដោយសារតើដំបូងអត់ទាន់យល់ច្បាស់លើកទី3ខ្ញុំដាក់ទៅក៏បានជាប់ first year entry ហ្នឹងតែនឹងការលំបាកអញ្ចឹងចុះចំពោះការស្នាក់នៅវិញតើអូនជឿលើការស្នាក់នៅបែបណានៅពេលដែលទៅសិក្សានៅទីអូស្ត្រាលីចំពោះការស្នាក់នៅមុនដំបូងខ្ញុំរៀងមានការខ្វាយខ្វល់ដែរដោយសារតើវាពិបាករកខ្ញុំមានមិត្តភ័ក្តិមុនទៅនឹងអង្គុយសាក់រកមួយគ្នាពិបាករកមែនតើរកអត់បាន
តែទៅពេលខ្ញុំមានមិត្តភក្តិទៅមុនទៅគេមានគេថាគេស្គាល់មិត្តភក្តិតទៀតអញ្ចឹងឥឡូវមានកន្លែងទៅខ្ញុំគិតថាពេលទៅនឹងខ្ញុំនៅជុំគ្នាមួយភក្តិយកមកចឹងក៏ដែរអូខេតើអូនមានអារម្មណ៍យ៉ាងណាទៅពីបានចូលរួមចែករំលែកបទពិសោធន៍ជាមួយវីដេអូបងយ៉ាងណាខ្ញុំមានអារម្មណ៍ថារំភើបសប្បាយរីករាយដោយសារតែបានចែករំលែកនៅថាបទពិសោធន៍ក្នុងការដាក់ពាក្យមួយហ្នឹងទៅឲ្យបងប្អូនអ្នកគ្នាបានស្ដាប់អញ្ចឹងជាចុងក្រោយតើអូនមានពាក្យពេចន៍អីប្រាប់តាមទៅដល់សិស្សានុសិស្សដែលគាត់ត្រៀមខ្លួនទៅសិក្សានៅវត្តទេដែរជាចុងក្រោយចំពោះសិស្សនិស្សិតដែលមានបំណងចង់ទៅសិក្សានៅប្រទេសអូស្ត្រាលីអ្នកទាំងអស់គ្នាត្រូវត្រៀមឯកសារដូចជា transcript ជាពិសេសគឺ IELTS ដោយសារតែវាសំខាន់ពួកយើងត្រូវទៅទៅប្រទេសដែលត្រូវការប្រើអង់គ្លេសច្រើនអញ្ចឹងយើងត្រូវត្រៀមភាសាត្រៀមឯកសារសញ្ញាបត្រដើម្បីឲ្យគ្រប់ requirement របស់គេហើយយើងត្រូវ research មើលសាលាដែលត្រូវមួយ major របស់យើងមុននឹងសម្រេចចិត្តថាទៅទៅរៀននៅនោះជាងអគរអូនចាំនឹងតែសម្រាប់ការចែករំលែកបទពិសោធន៍នេះនឹងចាំសម្រាប់ពិសានភីរបស់យើងនឹងមានធំប៉ុណ្ណឹងបើសិនជាអ្នកនរអរគ្នាមានចំណារអរចង់ទៅសិក្សានៅក្រៅប្រទេសអាចទៅតាមកម្មវិធីរបស់ប្រដដើម្បីទទួលបានប្រឹក្សាយោបល់អត់កត់ថ្លៃសូមអរគុណសូមជម្រាបលា